រ៉ូស៊ីឲ្យយើងមានទំនួលខុសត្រូវក្មួយអត់ខ្វះទេអ្នកដែលចង់ប្រើសេវាកម្មយើងឃើញពូឯងម៉ោង8យប់ក៏ពូអាចទៅមើលឲ្យគាត់បានពូទេទៅកូនចៅដែរតែវាថាវារវល់ផឹកអាបើរវល់ផឹកពូចេញធ្វើខ្លួនឯងពូធ្វើតកែគេពូចេះដែរពូខ្លាំងដែរបើយើងមិនខ្លាំងយើងធ្វើតកែគេគ្រប់កូនគេមិនកើតណារ៉ូស៊ីតខ្លាំងដូចពូវាយមិនធ្វើអញធ្វើហាឲ្យតែយើងមានគណិតមានសមត្ថភាពមានចំណេះក្នុងខ្លួនមិនបាច់អីច្រើនតកាប់មួយទលវិសមួយបិចភ្លើងមួយឆ្ដើមួយយកលុយគេផុយ អើធ្វើមនុស្សទៅរៀនធ្វើដូចពូហើយឃើញទេពូអត់ចេះប្រកាន់ខ្លួនទេមិនសិនជាក់ក៏ពូធ្វើសាប៊ូក៏ពូលក់ អាតីតកាយើងជាបងធំដើរលេងកាប់ចាយទៅខ្វល់ទៅទៀតសំខាន់បច្ចុប្បន្នឲ្យតែខ្លាំងហើយបកែរកស៊ីឲ្យគេសូម្បីម្ចាស់ផ្ទះក៏គាត់ ចូលចិត្តយ៉ាងដែរ អើគាត់សុំថតសូម្បីយើងថតលេងជាមួយគាត់ទៅយើងតែប្រកាន់ខ្លួនទៅអីសំខាន់ម្ចាស់ផ្ទះស្អាតទៀតណែបន្ទាប់ពីធ្វើហើយយើងចាប់ក្របចូលវិញទៅណែឃើញពូដាក់តដៃមួយនេះពូជំនាញណាពូអាចដាក់ដៃមួយបានណាហើយបងប្អូនដែលនៅក្នុងខេត្តសៀមរាបបើសិនគាត់ចង់បានសេវាកម្មម៉ាស៊ីនត្រជាក់ម៉ាស៊ីនបោកខោអាវទូទឹកកកអីគាត់តាក់ទងមកណែសេវាកម្មល្អឲ្យជាងរស់រាយទៀតនៅសង្ហាទៀតអើយរកណាបានអើពូធ្វើហើយឥឡូវបាន50000ស៊ីផុយអាចឆ្កឹះតែបន្តិចសោះ ហើយមិនបាច់ឆ្ងល់ទេថាឆ្កឹះបន្តិចហ្នឹងមិនក៏យកគេថ្លៃម៉េះអាបើចេះធ្វើខ្លួនឯងទៅអត់អស់លុយ មិនបាច់ហៅជាងទៅទេរ៉ូស៊ីឲ្យយើងមានទំនួលខុសត្រូវក្មួយអត់ខ្វះទេអ្នកដែលចង់ប្រើសេវាកម្មយើងឃើញពូឯងម៉ោង8យប់ក៏ពូអាចទៅមើលឲ្យគាត់បានពូទេទៅកូនចៅដែរតែវាថាវារវល់ផឹកអាបើរវល់ផឹកពូចេញធ្វើខ្លួនឯងពូធ្វើតកែគេពូចេះដែរពូខ្លាំងដែរបើយើងមិនខ្លាំងយើងធ្វើតកែគេគ្រប់កូនគេមិនកើតណារ៉ូស៊ីតខ្លាំងដូចពូវាយមិនធ្វើអញធ្វើហាឲ្យតែយើងមានគណិតមានសមត្ថភាពមានចំណេះក្នុងខ្លួនមិនបាច់អីច្រើនតកាប់មួយទលវិសមួយបិចភ្លើងមួយឆ្ដើមួយយកលុយគេផុយ អើធ្វើមនុស្សទៅរៀនធ្វើដូចពូហើយឃើញទេពូអត់ចេះប្រកាន់ខ្លួនទេមិនសិនជាក់ក៏ពូធ្វើ សាប៊ូក៏ពូលក់អាតីតកាយើងជាបងធំដើរលេងកាប់ចាយទៅខ្វល់ទៅទៀតសំខាន់បច្ចុប្បន្នឲ្យតែខ្លាំងហើយបកែរកស៊ីឲ្យគេសូម្បីម្ចាស់ផ្ទះក៏គាត់ ចូលចិត្តយ៉ាងដែរ អើគាត់សុំថតសូម្បីយើងថតលេងជាមួយគាត់ទៅយើងតែប្រកាន់ខ្លួនទៅអីសំខាន់ម្ចាស់ផ្ទះស្អាតទៀតណែបន្ទាប់ពីធ្វើហើយយើងចាប់ក្របចូលវិញទៅណែឃើញពូដាក់តដៃមួយនេះពូជំនាញណាពូអាចដាក់ដៃមួយបានណាហើយបងប្អូនដែលនៅក្នុងខេត្តសៀមរាបបើសិនគាត់ចង់បានសេវាកម្មម៉ាស៊ីនត្រជាក់ម៉ាស៊ីនបោកខោអាវទូទឹកកកអីគាត់តាក់ទងមកណែសេវាកម្មល្អឲ្យជាងរស់រាយទៀតនៅសង្ហាទៀតអើយរកណាបានអើពូធ្វើហើយឥឡូវបាន50000ស៊ីផុយអាចឆ្កឹះតែបន្តិចសោះ ហើយមិនបាច់ឆ្ងល់ទេថាឆ្កឹះបន្តិចហ្នឹងមិនក៏យកគេថ្លៃម៉េះអាបើចេះធ្វើ